តើបងប្អូនធ្លាប់មកទស្សនាទឹកជ្រោះព្រះនិមិត្តដែរឬទេនេះគឺជាទឹកជ្រោះដ៏ស្រស់ស្អាតមួយនៅខេត្តស្ទឹងត្រែងជិតព្រំប្រទល់កម្ពុជាឡាវយើងទាំងអស់គ្នាកំពុងតែរីករាយជាមួយនឹងធម្មជាតិដ៏ស្រស់ស្អាតនៅទីស្រុកខ្មែរ ខ្ញុំហែមសុភ័ណ្ឌជាមគ្គុទ្ទេសក៍ទេសចរថ្នាក់ជាតិប្រចាំប្រជាណាចក្រកម្ពុជាក៏ដូចជាអ្នកចងក្រងសៀវភៅមគ្គុទ្ទេសក៍អាណាចក្រអង្គរអង្គរ Kingdom Guidebook និងជាអ្នកស្រាវជ្រាវតំបន់ទេសចរនៅក្នុងប្រទេសកម្ពុជា សម្រាប់បងប្អូនទស្សនាកំសាន្តរីករាយ សម្រាប់ខ្ញុំដែលទើបមកដល់ទីនេះជាលើកដំបូងខ្ញុំសូមបង្ហាញអារម្មណ៍ថាទីនេះពិតជាធ្វើឲ្យយើងទាំងអស់គ្នា រំដោះនៅភាពតានតឹងនៅក្នុងអារម្មណ៍ភាពស្រស់ស្រាយជីវិតនឹងកើតឡើងបើសិនបើបងប្អូនធ្វើដំណើរមកទីនេះស្ដាប់ទឹកជ្រោះហូរសំឡេងទឹកជ្រោះប្រៀបដូចជាតន្ត្រីធម្មជាតិទឹកគួចរវិញគួរឲ្យរន្ធត់ពេលដើរទៅចិត្តប្រៀបដូចជាធ្វើឲ្យយើងនឹកគិតថាចលនាធម្មជាតិពិតជាធ្វើឲ្យយើងមានក្តីខ្លាចរអាពិតប្រាកដមែនចូលមើលកម្លាំងទឹកដូចតទៅ Hello. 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 Yeah. Wow.